តោះសួស្តីគ្នាយើងស្វាគមន៍មកកាន់ខ្ញុំទៀតបាទជួបជួបជួបជាមួយខ្ញុំបាទពូ Winter ទៀតហើយបាទចុំយ៉ាថ្ងៃហ្នឹងក៏យើងលេងជាមួយកាឡូសាវគ្នាយើងថ្ងៃហ្នឹងគឺតែកាឡូសាវសេរីចាស់ហើយយើងមកបាញ់6ស្មើចុំយ៉ាហើយការបាញ់វិញមកគឺបាញ់ជាមួយនឹងទូរស័ព្ទហើយគេក៏មាន PC ដែរអញ្ចឹងណាPC ខ្ញុំទៅរៀនលេងទេប្រហែលជាបានមួយខែអញ្ចឹងមើលតកករបស់ខ្ញុំទៅហ្នឹងហើយអេលឿនទេតាណា តោះឥឡូវយើងទៅមើលការបាញ់មួយយើងហើយកន្លែងនេះចូលក្បាលមួយជុំយ៉ាហើយសាហាវនេះតាមែនទេហើយថ្ងៃនេះដែរគឺសិតតែសេរីចាស់មកលេងគ្នាយើងសេរីចាស់អឺ season 1 season 2អញ្ចឹងណាខាងគេក៏មានដែរបើតែខាងយើងក៏មានសេរីចាស់ដែរអញ្ចឹងណាហើយខ្ញុំអត់បានយក season 1ខ្ញុំមកលេងទេថ្ងៃហ្នឹងពេលខ្ញុំចូល account ធម្មតាមកលេងអញ្ចឹងណាហើយគឺខ្ញុំលេងមួយជាមួយនឹង PC គ្នាយើងក៏បានឃើញហើយហើយគ្នាយើងមើលការបាញ់របស់ខ្ញុំទៅហ្នឹងហើយ ហើយខ្ញុំ surprise មួយមួយទៅអ្នកគ្នាមើលទៅហ្នឹងហើយមើលការលេងរបស់ខ្ញុំទៅគ្នាយើងអើយសុំយកលឺនៅថាអ្នកដូចកន្លែងនេះច្រោមអ្នកជំមើលើកក្បាលគ្នាយើងមួយជុំឲ្យលើកក្បាលត្រូវអត់ត្រូវអត់ត្រូវបេនេះបេក្បាលមួយអីយ៉ាកន្លែងនេះផងដែរកន្លែងនេះផងដែរបងតកខ្លាំងមែនតើលឿនខ្លាំងមែនតើហ្នឹងហើយយើងឆ្លៀតសរសើរខ្លួនឯងខ្លាំងเลยយើងហ្នឹងហើយទោះបីយើងបាញ់មិនសូវកើតយូយចូលក្បាលមកគ្រាប់ហើយកន្លែងនេះអាយូនេះស៊ីវត្តស៊ីធូនេះគ្នាយើងនេះឃើញទេនេះអូអានេះគ្នាយើងនេះសិតតែសេរីចាស់ហ្មងយើងលេងកាលនេះគឺសិតតែសេរីចាស់ហ្នឹងហើយមួយពីរមួយពីរហើយខ្ញុំលេងឲ្យកាត់តនេះគ្នាយើងឲ្យគ្នាយើងមើលឲ្យជក់ភ្នែកអញ្ចឹងណាហ្នឹងហើយគេថាទឹកដៃខ្ញុំវាសាហាវប៉ុណ្ណាអូយនេះមកគ្រប់ក្បាលមកគ្រប់ក្បាលហ្មងពីច្រើនលើកនេះអូយ Oh my god បែកក្បាលខ្ទេចតែម្ដងអូស៊ីម៉ាត់ខៀលមិនមិនប្រហែលជា3 kill ជុំទៅខ្ញុំរៀនលេងលើ PC ប្រហែលជាមិនទៅរៀនលេងដែរគ្នាយើងខ្ញុំនិយាយក្បាលមុនដំបូងមិញនិយាយលេងទេខ្ញុំលេងប្រហែលជា3ខែដែរហើយគ្នាយើងមកឆ្ងល់ដែរថាពូបាញ់ច្បាស់ក្បាលម្លងម្លងងាប់ហើយហ្នឹងហើយដំបូងឡើយពូក៏គិតថាខ្លួនឯងបាញ់រឹងច្បាស់ក្បាលដែរហើយមុននឹងគិតថាពូបាញ់ច្បាស់ក្បាលគិតថាពូព្យាយាមលេងលើ PC អូហ្នឹងហើយមិនទៅនឹងលេងអឺយំទៅមិនមែនថាយើងលេងបែបលំលំចឹងណាយំទៅកាលលេងមកយើងគឺលេងដាច់ដាច់យប់ចង់តម្រុំទៅបាញ់ច្បាស់ក្បាលគឺយើងហាត់សមទឹកដៃយើងច្រើនណាហ្នឹងហើយយំទៅលេងដល់ម៉ោង1ម៉ោង2យប់ហ្នឹងគ្នាយើងមិនលេងធម្មតាទេណាហ្នឹងហើយព្រោះទៅបាញ់ច្បាស់ក្បាលដល់ថ្នាក់ហ្នឹងគឺយើងខត់ខំប្រឹងប្រែងខ្លាំងមែនទែនហើយរយៈពេល3ខែនេះគឺថាផ្នែកខ្មៅខ្លាំងមែនទែនហ្នឹងហើយហើយកន្លែងនេះគឺខ្ញុំយក free style អញ្ចឹងនេះយើងនៅរចាំ enemy មកអញ្ចឹងណាហ្នឹងហើយបាញ់ហៅ enemy មកហើយហ្នឹងហើយឥឡូវ enemy កំពុងតែមកកន្លែងនេះអីយ៉ាឃើញហើយកន្លែងនេះចូលយ៉ាមកគ្រប់ពីរគ្រាប់មិនងាប់ទេមិនត្រូវទេកន្លែងនេះអ៊ុយខ្ញុំទៅហក់ហក់ខ្ញុំទៅហក់មកចូលចូលក្នុងកំភ្លើងមកបណ្ដោយខ្ញុំទៅលេងលេង PC ចង់ម៉ែគ្នាយើងលេងចំប៉ះសវ៉ាល្អគឺអត់អីទេប៉ុន្តែប៉ះសវ៉ា slow គឺបាញ់គេតម្រូអឺចូលក្បាលហើយបើថាសវ៉ា slow ជាងទៅបាំងតកគឺអត់ចាញ់ដែរបណ្ដោយណែចាញ់ដែរតែចាញ់យឺតជាងណានេះកន្លែងលើកមកគ្រាប់ពីក្រោយក្បាលនេះគ្នាយើងហ្នឹងហើយមកគ្រាប់ទៅលើកមិនចូលក្បាលទេកន្លែងនេះលេងលើ PC មិនមែនថាយើងលើកអត់ទៅចូលក្បាលនេះគ្នាយើងពេលខ្លះលើកសិនចូលសិនអត់ជាងទៅហ្នឹងហើយហើយលើងាប់គេបាត់ហើយគេស៊ីពេខ្ញុំគ្នាយើងគេស៊ីពេអត់កើតទេប៉ុន្តែលេស៊ីពេអញ្ចឹងវិញអត់យល់ហ្មងហើយសុំបានទៀតអូនៅសុំមួយក្នុងនេះឥឡូវយើងតាមបាញ់ពួកគាត់មកទៅហ្នឹងហើយហើយមកគ្រាប់មកគ្រាប់អត់ចំទេហ្នឹងហើយអីយ៉ាមិនចេះយំទៅដូចខ្ញុំនិយាយការក្បាលមុនដំបូងចឹងគ្នាយើង PC មិនមែនថាលើកចូលក្បាលរហូតទៅពេលខ្លះខ្មាច់ឲ្យដែរអញ្ចឹងណាហើយបូកផ្សំជាមួយនឹងការខំប្រឹងរបស់យើងលេងយូរដែរអញ្ចឹងណាហ្នឹងហើយហើយការលេងរបស់ខ្ញុំខុសក្រោយអ៊ូយយកន្លែងអីយូយកន្លែងនេះអ៊ូអត់ចូលក្បាលមិញមិញតំណចូលក្បាលតែអត់ចូលក្បាលអើយសាហ្មងទេចឹងហើយយើងធ្វើការបុកចូលហ្មងទៅហ្នឹងហើយក៏ចាំយូរមើលទៅដូចស៊ីម៉ោងដល់ហើយគ្នាយើងធ្វើការណុកម្នាក់អីកន្លែងនេះចុះបែបមួយនេះណាណាអូននៅក្នុងនេះអីយោមិនត្រូវក្បាលទេកន្លែងនេះពីគ្រប់3គ្រប់អូយកន្លែងនេះទុំយ៉ាកន្លែងនេះ6ស្នប់ហ្នឹងនេះចិត្ត6ស្នប់មិនចូលក្បាលមួយពេលហ្នឹងប្រកែកកិច្ចខ្លាំងមែនទែនឥឡូវយើងបាត់3ពងឯកន្លែងនេះហើយដូចខ្ញុំនិយាយចឹងយើងមកលេងជាមួយសេរីចាស់ជុំយើអើយយ៉ាខោនមួយមួយមិនទូចទេមែននេះបាញ់6ស្មើឥឡូវចង់ដឹងថាបិទពួកគាត់បានជាមួយសិនណា I place a super bonfire. ហើយយើងមាន PC មួយណាគេអត់មាន PC លេងទេយើងយើងមាន PC មួយគេអត់មាន PC ទេអញ្ចឹងអាចថាយើងមានប្រៀបជាងគេតិច ហើយកន្លែងនេះខ្ញុំបាន10 kill ចូលយក10 kill នេះយើងហើយមើលទៅចិត្តស្រីចាស់មេស្រីស្អាតក៏មានដូចជាពូកែអញ្ចឹងណាហ្នឹងហើយឥឡូវយើងធ្វើការសេរីដៃទីសិនសារទៅជប់ម៉ៅដែរយើងជប់ម៉ៅយើងសេរីម៉ៅទីសិនយើងធ្វើការបុកចូលហ្នឹងហើយខ្ញុំតែកាលហ្នឹងខ្ញុំហេងខ្លាំងមែនទែនប៉ះសវ៉ាល្អអញ្ចឹងណាហ្នឹងហើយប៉ះសវ៉ាល្អបើប៉ះសវ៉ាល្អទៅគឺចប់បណ្ដោយ Enemy near me. ឥឡូវយើងធ្វើការបុកចូលអាយយបាទអើយើងមាន PC 2នាក់មែនអូយើងមាន PC 2នាក់ហើយយើងមាន PC 2នាក់នៅពូវីមើលទៅអូឥឡូវបែកក្បាលបែកគេបាទកន្លែងនេះខ្ញុំភ្លេចគ្នាយើងយើងមានខាងខាងខ្ញុំមាន PC 2នាក់អញ្ចឹងណាហឹមឥឡូវយើងមកមើលគ្នាយើងបាញ់ម្ដងនេះគ្នាយើងបាញ់ណាកន្លែងនេះតោះឥឡូវចូលមើលប្រទៅអាយ៉ាជាមួយនឹង low home ស្អីគេនេះ home ស្អីគេ B B sin ស្អីគេនេះកន្លែងនេះ អានេះលេងក៏លេងលើទូរស័ព្ទឥឡូវយើងមើលស្អាតរបស់យើងស្រីស្អាតរបស់យើងហើយគេអឺអូនលេង TK ធីមជប៉ុនទេនេះយើងធីមជប៉ុនតែចឹងតែស្គាល់ធីមជប៉ុនកុំភ្លេចជួយ comment ម្នាក់មួយមកហ្នឹងហើយអឺខ្ញុំមានរង្វាន់ក៏ឲ្យអញ្ចឹងណាគ្នាយើងនេះនេះពូវីពូវីក៏គាត់លេង PC ដែរគ្នាពូវីសេរីចាស់ទេដែរគ្នាយើងខ្ញុំភ្លេចប្រាប់គ្នាយើងនេះអូយកន្លែងនេះនេះនេះគាត់លេង PC ដែរគ្នាយើងគាត់រៀនលេងយំទៅ ប្រហាក់ប្រហែលខ្ញុំដែរអញ្ចឹងណាតែគាត់ច្បាស់ជាងខ្ញុំអញ្ចឹងណាយំទៅមិនច្បាស់ជាងខ្ញុំប្រហែលទេគ្នាហ្នឹងហើយតែក្តីប្រហាក់ប្រហែលគ្នាទេឥឡូវគាត់កំពុងធ្វើការបោកចូលពូវីហើយគេកូនពូវីក៏ប៉ុន្តែពូដាទេតែគាត់យក account ពូវីមកលេងនេះចឹងហ្វៃស្គពូវីពូដាខ្ញុំទៅប្រកបទៅនឹង back live ថ្មីថ្មីទេប្រហែលជាបងប្អូនខ្លះទេគាត់ស្គាល់គាត់អញ្ចឹងណា ហើយរឿងចឹងចឹងអូកន្លែងនេះម៉ែអើយលើកទឹកចូលក្បាលបណ្ដោយអូយចាំទៅគាត់ 9K ខ្ញុំ 10K ចាំទៅខ្ញុំក៏លេង PC គាត់ក៏លេង PC ដែរចឹងទៅក៏លើកំពុងតែអឺកំពុងតែតាមដាន kill គ្នាអញ្ចឹងណានឹងកំពុងតែព្យាយាមតាមដាន kill គ្នាហើយ Super bonfire. ឥឡូវគេថា4ទល់នឹង0ហើយយើង 4 គេ0អញ្ចឹងណាហើយសារតែអឺយើងមានប្រៀបលើគេយើងមាន PC 2គេនោះទូរស័ព្ទដៃទាំងអស់អញ្ចឹងណាហើយការបាញ់វាអញ្ចឹងគឺ6ស្មើហ្នឹងហើយតោះឥឡូវក៏មកចាំយកអញ្ចឹងទៅការបុកចូលទៀតទៅហ្នឹងហើយឥឡូវយើងមើលការបាញ់របស់ពូវិញទៅដល់គ្នាដល់គ្នាដែលមិនទាន់បាន Subscribe ពូនិងកុំភ្លេចជួយ Subscribe ពូម្នាក់មួយផងហ្នឹងហើយកុំភ្លេចព្យាយាមបោះវីដេអូថ្មីថ្មីតាមដានវីដេអូថ្មីៗរបស់ពូហ្នឹងហើយហើយកុំភ្លេចជួយ comment ផងគ្នាយើងអូយកន្លែងនេះបែកក្បាលមួយបាត់ទៅហើយកន្លែងនេះហើយកុំភ្លេចជួយអឺ comment ម្នាក់មួយផងគ្នាយ៉ាងពេលដែលពូឃើញយើងទៅពូមានកម្លាំងចិត្តឲ្យពេលខ្លះពូមានរង្វាន់ឲ្យអញ្ចឹងណាហ្នឹងហើយហើយសារតែពូធ្វើវីដេអូថ្មីថ្មីអញ្ចឹងណានៅចង់ឃើញអ្នកគ្នាចូល comment អញ្ចឹងណាពេលដែលអ្នកគ្នាចូល comment មកពូមានកាដូឲ្យអ្នកគ្នាអញ្ចឹងណានៅកន្លែងនេះកន្លែងនេះមិនត្រូវគម្រប់អូគេស៊ីពេពូបាត់ហើយកន្លែងនេះសាមងប្រហែលជាពូវីមកទៅពូស៊ីពេពូមកទៅពូវី គេដល់ហើយ អជាស្រ័យអ្នកគ្នាផងដោយសារតែមានសលេងរំខានតិចតួចអញ្ចឹងណាហ្នឹងហើយសង្ឃឹមថាអ្នកគ្នាជាស្រ័យកន្លែងហ្នឹងអញ្ចឹងណាតោះឥឡូវទៅមើលការបាញ់ពូទៀតអូកន្លែងនេះបែកក្បាលបាត់ទៅហើយកន្លែងនេះចុយអែមយកអែមយកហ្មងឥឡូវ5ទល់នឹង0អូតិចបាត់0ហ្មងទៅខ្ញុំប្រហែលជាបាត់0ទៅមើលទៅ យកមក បាត់0នេះខ្វះគេចុយអីតែអឺប៉ុន្តែយើងយើងបាន5ណាគេ0ណាជើងមិនមែន0ទេណាហ្នឹងហើយហើយអ្នកគ្នាដែលមើលអឺវីដេអូរបស់ពូនៅកុំភ្លេចចូល comment ម្នាក់មួយហើយកុំភ្លេច subscribe ឲ្យមេដៃម្នាក់ផង comment ម្នាក់មួយហើយចង់បានអី comment ក្នុងមកចង់អឺចង់បានពេជ្រចង់បានអីចឹងណាចូលចង់បាន VIP កុំភ្លេចជួយ comment វីដេអូពូម្នាក់មួយមកហ្នឹងហើយហើយពូអឺមើលឃើញពូនឹងដាក់ឲ្យចឹងហើយកុំភ្លេចទម្លាក់ ID ផងសំខាន់គឺទម្លាក់ ID ចឹងណាឥឡូវយើងមកបាញ់អាសាតែមានស្រីស្អាតទេបាញ់ខ្លាំងដល់ថ្នាក់ហ្នឹងខ្ញុំមកកាលមុនមុនអត់មានស្រីស្អាតអូយកកន្លែងនេះបាញ់ដល់ថ្នាក់ហ្នឹងទេអាសាតែអត់មានស្រីស្អាតបាញ់ហ៎អូអាសាតែអត់មានស្អីស្អាតទេទៅអត់មានកម្លាំងចិត្តបាញ់ចង់និយាយចឹងណានិយាយខុសគ្នាយ៉ាង sorry ឥឡូវវគ្គហ្នឹងគឺយើងគឺយើងលេងជាមួយនឹងស្អីស្អាតអញ្ចឹងទឹកដៃយើងគឺអត់លាក់ទេអញ្ចឹងបញ្ចេញអស់ហ្មងទៅចង់និយាយចឹងណានេះកន្លែងលើបុកគ្រប់ពីរក្រុមចូលក៏អាចទេអាយ៉ាចូលមើលសិនមើលសូមអាអ្នកទៀតសូតែមួយទៅជួយពីរគ្រប់បីក្រុមចូលក្បាលទេកន្លែងនេះមាត់តាហេសហ្មងដល់គេទៅតែយើងអឺឆ្លាតថាអី ពូ Winter លេង mod មែនអេអ្នកគ្នាបើលេង mod មកគ្រប់ក្បាលមកគ្រប់ក្បាលហើយមិនមែនអឺ3 4គ្រាប់អីទឹកចូលក្បាលមួយពេលខ្លះមកគ្រប់ក្បាលដែរអញ្ចឹងណាតែគេត្រូវគិតថាមួយលេង PC មួយលេងទូរស័ព្ទអញ្ចឹងណាតែបើគេគិតថាលេងទូរស័ព្ទខ្លាំងជាង PC គេមិនមែន build PC មកលេងទេចង់និយាយអញ្ចឹងណាដោយសារតែគេគិតថាលេង PC បើខ្លាំងជាងទូរស័ព្ទអញ្ចឹងទេអញ្ចឹងហើយបានគេ build ទូ build PC មកលេងតែគ្នាគួរយកកន្លែងហ្នឹងហើយការ build PC របស់ខ្ញុំគឺ build តម្លៃ3000ជាងអញ្ចឹងណាគឺថ្លៃដែរ3000ជាងឥឡូវខ្ញុំបាន17 kill ជុំជា17 kill មិនតិចទេគ្នាយើង17 kill ហើយមុននឹងខ្ញុំបាញ់ខ្លាំងអញ្ចឹងដូចដូចខ្ញុំនិយាយអញ្ចឹងហ្នឹងហើយការខិតខំរបស់យើងគឺតែងតែបានផលទោះបីខ្ញុំទំលេងបានរយៈពេល3ខែមែនតែខ្ញុំលេងតែតិចយប់ដែរអញ្ចឹងរៀលលេងបាញ់ក្បាលបាញ់អីអញ្ចឹងទៅពេលច្រើនខ្ញុំលេងបាញ់តែ custom អញ្ចឹងអ្វីក៏ដោយតែយើងផ្ដោតខាងណាគឺវាបានផលខាងហ្នឹងហើយជាងទេព្រោះថាបើយើងបាញ់ custom អញ្ចឹងទៅបាញ់យកតែក្បាលអញ្ចឹងទៅហ្នឹងហើយយើងរៀនលេងយូរយូរទៅយើងដឹងកន្លែងណាដែលយើងបាញ់ទៅក្បាលអញ្ចឹងអញ្ចឹងណាយូរស្រួលលើកស្រួលអីអញ្ចឹងទៅអញ្ចឹងទៅក៏វាបានផលតាមហ្នឹងដែរនេះដូចកន្លែងនេះจะដឹងអត់ចូលក្បាលតែគ្នាយើងឃើញអត់បាទម៉ូតវិញចូលក្បាលបាត់ហើយមិនគ្រប់3 4គ្រាប់អត់ចូលក្បាលទេឃើញអត់ជួនកាលពេលខ្លះខ្មោចឲ្យដែរគ្នាយើងហ្នឹងវាមិនសិតតែចូលក្បាលទាំងអស់ទេពេលខ្លះខ្មោចឲ្យដែរអញ្ចឹងណាពេលខ្លះលើកមួយគ្រាប់ក្បាលមួយគ្រាប់ទៀតក៏ក្បាលដែរអញ្ចឹងណាជាងទៅការលេង PC យូកន្លែងនេះអូរត់មកត្រង់ហ្មងគ្នាយើងអញ្ចឹងមិនលើកមិនចូលក្បាលទេអត់ដឹងយើងមិនទេហ្នឹងហើយឥឡូវក៏មកតែពាក់ប្រពន្ធគ្នាកន្លែងនេះហើយនេះកន្លែងនេះមិនចូលក្បាលទេពី3គ្រាប់មិនចូលក្បាលទេដល់គ្នាដូចឃើញអញ្ចឹងបើ mod ចូលក្បាលបាត់ហើយអញ្ចឹងបើបើពូ Winter ដាក់ mod ប្រហែលជាចូលក្បាលបាត់ហើយមិនមែន3 4គ្រាប់មិនចូលក្បាលទេព្រោះអីដល់គ្នាប្រហែលជាស្គាល់ mod អីហ្នឹងហើយលើកមួយគ្រាប់ក្បាលមួយគ្រាប់ក្បាលមកតែឃើញកន្លែងណាទៅក្បាលនេះកន្លែងនេះ3 4គ្រាប់ចូលក្បាលនេះកន្លែងអូកន្លែងនេះអូយហក់មកត្រូវក្បាលបដៅកន្លែងនេះឥឡូវជិះចំណាស់បានទៅលើពូ Winter 7-0ជុំអរគុណអ្នកគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះផងដែរបាទ។